ដំឡៃប្រេងសាំងបានកើនឡើងមកវិញរវាងពី400រៀលទៅ450រៀលសម្រាប់ការលក់រយៈពេល10ថ្ងៃខាងមុខនេះយោងតាមក្រសួងពាណិជ្ជកម្មដំឡៃប្រេងឥន្ធនៈសម្រាប់ការលក់រវាងពីថ្ងៃទី1រហូតដល់ថ្ងៃទី10ខែសីហាឆ្នាំ2023គឺប្រេងសាំងធម្មតាមានតម្លៃ4550រៀលនៅក្នុង1លីត្រដែលតម្លៃនេះគឺបានកើនឡើងមកវិញចំនួន400រៀលបើប្រៀបធៀបទៅនឹងការលក់រយៈពេល10ថ្ងៃមុនចំណែកប្រេងម៉ាស៊ូតនោះវិញមានតម្លៃ4450រៀលនៅក្នុង1លីត្របើប្រៀបធៀបទៅនឹងការលក់រយៈពេល10ថ្ងៃមុនដែលតម្លៃនេះបានកើនឡើងចំនួន450រៀលសូមជម្រាបថារាជរដ្ឋាភិបាលតែងតែជួយចំណាយចេញនៅប្រាក់ខាតយ៉ាងហោចណាស់6កណ្ដាក់សញ្ញា5សេននៅក្នុង1លីត្រដើម្បីជាការទប់ស្កាត់តម្លៃប្រេងនៅក្នុងការជួយសម្រាប់បន្ទុកជូនដល់ប្រជាពលរដ្ឋ